បាទអរគុណសួរស្វាគមន៍ពីថ្មីមកកាន់ Channel របស់បាទអូខេអញ្ចឹងថ្ងៃនេះក៏យើងធ្វើការ unboxing បន្តទៀតហើយបន្ទាប់ពីអីបានមកយើងបានមកដល់ស្រុកខ្មែរទៀតហើយអញ្ចឹងថ្ងៃនេះក៏យើងមានពីមុខធ្វើការ unboxing ហើយតើតើជាមួយនឹងឧបករណ៍សម្ភារៈ camping សម្រាប់ធ្វើការបោះតង់អូខេអញ្ចឹងតោះមកការពេលវេលាយើងទៅមើលការ unboxing ពី new item ទាំងពីរនេះទាំងអស់គ្នាអូខេ let's go